វត្តពុក្រីកម្ពុជាមុនដំងជីវ័តដែលមិនសូវមានមនុស្សស្គាល់ប៉ុន្មានទេជីវ័តមានសភាពយ៉ាងស្ងាត់ជ្រងំប៉ុន្តែក្រោយមកក៏បានប្រែคล้ายជីវ័តអារាមមួយមានភៀបលោកអាចារ្យបំផុត ដែលជាទីស្ណាក់អាស្រ័យរបស់ព្រះប្រសាសនាសម្រាប់ឲ្យប្រសាសនិកបានរួមសង្កសោលក៏ដូចជាផ្ដោតជាបច្ច័យដើម្បីអភិវឌ្ឍកាន់តែមានភាពស្អាតជាងនេះទៀតព្រវត្តនេះស្ថិតនៅក្នុងភូមិអន្លង់ភ្នៀវឃុំត្រពាំងក្រញូងស្រុកត្រាំកောက်ខេត្តកៅដែលមានចម្ងាយផ្លូវប្រហែលជាង100គីឡូម៉ែត្រពីរាជធានីភ្នំពេញ ស្របពេលបនភុំបិនមកដល់នៅវត្តនេះប្រកបប្រដ ਾਇ បងប្អូនខ្មែរទាំងប្រុសទាំងស្រីបានមកចូលរួមយ៉ាងច្រើនកកកលហើយមានអ្នកខ្លះទៀតជាភញុទិសចរមានភញុជាតិនិងអន្តរជាតិផងដែរវត្តនេះមានភាពតែកទៀងនោះគឺវត្តពុទ្ធគិរីសម្បោតដាយរੂចសំណាក់ពុទ្ធបដិមាអង្គុយសមាធិតម្រៀបជាជួរតាម ចំរៀងភ្នំកម្ពស់30ម៉ែត្រគេបានតំរៀបព្រះពុទ្ធបដិមាប្រមាណជា84000អង្គហើយគ្មានវត្តណាដែលមានរូបព្រះពុទ្ធបដិមាមានច្បាស់បែបនេះទេមួយវិញទៀតគេមានកំរងសាំងសង់ចិនដាឡើងចំនួន4ចិនដាមាន199កម្មបើយើងធ្វើដំណើរតាមចិនដាច្បាស់ជាបានឃើញនៅរូបសំណាក់ពុទ្ធបដិមាជាច្រើនអង្គនៅតាមសងខាងនៃចិនដាតាំងពីក្រំរហូតដល់លើកំពូល បណ្ដាមវិការកុសាងរូបព្រះពុទ្ធបដិមានេះឡើងក៏ដោយសារមូលហេតុមួយចំនួនបើតាមព្រះនៃជគុនកែវកក្តាមានសੰដីការថា ខាងព្រះពុទ្ធបដិមា84000អង្គយងទៅតាមព្រះធောព្រះសម្មាសម្ពុទ្ធនៅក្នុងកម្ពីព្រះត្រៃបៃត១10ក្បាលជាព្រះធောទាំង84000ព្រះធមខាន់រួមមានព្រះសោតវិន័យនិងអភិធម្ម21000អភិធម្មហៅថាវិន័យ21000អភិធម្មហៅថាព្រះសោត42000ហៅថាអភិធម្មតំណាងឲ្យព្រះធော ព្រះសមា සම් ពុទ្ធរបស់យើងព្រះដេចគុនបន្តថាបណ្ដាប្រទេសផ្សេងៗគេមិនទាន់មានសង់ពុទ្ធបដិមាដល់84000អង្គទេមានត្រឹមតែ5000នៅភូមិតែជាព្រះចិត្តដៃទេវាជាតំណាងអាយុការរបស់ព្រះពុទ្ធសាសនាពីព្រោះមុនព្រះអង្គបារេនិពានលោកបានខ្ចីកនឹងផ្ដាមពុទ្ធក្រុមហ៊ុនទាំងអស់ថាសាសនាអនាគតមានអាយុការត្រឹម5000ព្រះវសានោះទេ ប៉ុន្តែឥឡូវយើងបាន2562ឆ្នាំហើយដោយមានពុទ្ធបរិស័ទនិងភ្នយទិសជោនាំគ្នាទៅធ្វើបន់ធ្វើទាននិងចង់ដឹងចង់ឃើញព្រះពុទ្ធរូបរាប់ម៉ឺនអង្គគង់នៅដង្ហែតាមចម្រៀបភ្នំបើដូចជាកម្ចារបុផាពលឿងទុំអញ្ចឹងនៅលើកំពូលភ្នំនៃវត្តនេះមានរូបព្រះពុទ្ធមួយអង្គមានទំហំធំហើយមានកំពស់10ម៉ែត្រដែលមានចំនួនពីលុកអកញាលុកចំទៀនៅក្នុងស្រុកដើម្បីស្ថាបនាធ្វើវត្តនេះការតែមានភាពស្អាតបែបនេះ បងប្អូនទៅនឹងភាពសម្បូរទៅដោយក្រុមរុក្ខជាតិតូចធំនៅលើពិភពពេញផ្ដល់នៅម្លប់ដល់បងប្អូនប្រុសស្រីដែលបានមកចូលរួមក្នុងអកាសពិធីបុណ្យផ្សេងៗ